សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានផ្ញើសារខ្លីមួយជូនជនរួមជាតិពីទីក្រុងនេះប្រទេសបារាំងបន្ថែមពីលើសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិនៅរសៀលថ្ងៃទី9ខែមិថុនាឆ្នាំ2025មកនៅកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានផ្ញើសារខ្លីមួយពីប្រទេសបារាំងដោយមានខ្លឹមសារទាំងស្រុងថាខ្ញុំសូមផ្ញើសារខ្លីមួយជូនចំពោះបងប្អូនជនរួមជាតិពីទីក្រុងនេះប្រទេសបារាំងទី1ក្រសួងការពារជាតិកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់អំពីជំហរយ៉ាងច្បាស់លាស់របស់កងទ័ពកម្ពុជានៅព្រំដែនកម្ពុជាថៃពុំមានការដកទ័ពកម្ពុជាចេញពីតំបន់ដែលស្ថិតក្នុងដែនអធិបតេយ្យភាពរបស់កម្ពុជាហើយដែលកងទ័ពយើងបានឈរជើងកាន់កាប់យូរមកហើយនោះទេរាល់ការរៀបចំកម្លាំងរបស់កងទ័ពកម្ពុជារាប់ទាំងការឈរជើងការពង្រាយកម្លាំងការកែសម្រួលកម្លាំងការចល័តកម្លាំងគឺស្ថិតនៅក្នុងដែនអធិបតេយ្យភាពរបស់កម្ពុជានិងក្នុងគោលដៅត្រៀមខ្លួនការពារបូរណភាពទឹកដីរបស់កម្ពុជាតែប៉ុណ្ណោះកងទ័ពកម្ពុជាគាំទ្រដល់ការខិតខំស្វែងរកដំណោះស្រាយបញ្ហាដោយសន្តិវិធីប៉ុន្តែត្រៀមខ្លួនជាស្រេចដើម្បីអនុវត្តបទបញ្ជារបស់រាជរដ្ឋាភិបាលក្នុងការការពារបូរណភាពទឹកដីប្រឆាំងនឹងរាល់ការប៉ុនប៉ងឈ្លានពាននានាកងទ័ពកម្ពុជាត្រៀមខ្លួនជាស្រេចក្នុងការចូលរួមគាំទ្រដល់យន្តការចរចាព្រំដែនជាមួយប្រទេសថៃដែលមានគណៈកម្មការចម្រុះព្រំដែនដើម្បីបន្តកិច្ចការវាស់វែងខណ្ឌសីមានិងបោះបង្គោលព្រំដែនរវាងប្រទេសទាំងពីរដែលនៅសេសសល់ក្រៅពីចំណុចដែលកម្ពុជានឹងដាក់ទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ទី2បន្ថែមលើប្រកាសរបស់ក្រសួងការពារជាតិខាងលើខ្ញុំសូមបញ្ជាក់សារជាថ្មីជូនបងប្អូនជនរួមជាតិថារាជរដ្ឋាភិបាលបន្តរក្សាជំហរសហការជាមួយភាគីថៃដើម្បីជំរុញការវាស់វែងខណ្ឌសីមានិងបោះបង្គោលព្រំដែនរវាងប្រទេសទាំងពីរដែលនៅសេសសល់ដោយប្រើប្រាស់យន្តការគណៈកម្មការចម្រុះ JBC កម្ពុជាថៃជាសេនាធិការដោយឈរលើកិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលនៃប្រទេសទាំងពីរពិសេស MOU ឆ្នាំ2000និងច្បាប់អន្តរជាតិរួមទាំងយន្តការតុលាការយុត្តិធម៌អន្តរជាតិ ICJ ក្នុងករណីចាំបាច់ដូចជាករណីប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចប្រាសាទតាក្របីនិងតំបន់មុំបីរាជរដ្ឋាភិបាលនឹងបន្តរក្សាទំនាក់ទំនងរវាងប្រទេសទាំងពីរតាមរយៈគ្រប់យន្តការដែលមានស្រាប់ដើម្បីជាឧត្តមប្រយោជន៍សម្រាប់ប្រជាពលរដ្ឋនៃប្រទេសទាំងពីរកម្ពុជាថៃទី3ខ្ញុំសូមអំពាវនាវឲ្យបណ្ដាសារព័ត៌មាននិងប្រជាពលរដ្ឋរបស់យើងសូមរក្សាភាពស្ងៀមស្ងាត់និងសូមជឿទុកចិត្តលើរាជរដ្ឋាភិបាលនិងកងទ័ពកម្ពុជាក្នុងការការពារបូរណភាពទឹកដីនិងឧត្តមប្រយោជន៍ជាតិខ្មែរយើងជាពិសេសសូមជៀសវាងការបង្កើតឬចែករំលែកព័ត៌មានមិនច្បាស់លាស់ណាមួយដែលនាំឲ្យមានការយល់ច្រឡំនិងនាំឲ្យបំផុសសភាពការលើសពីការពិតដែលអាចពង្រីកបញ្ហាទៅជាជម្លោះរវាងប្រជាជននិងប្រជាជននៃប្រទេសទាំងពីរ